ិចមួយម៉ាត់ក៏មានន័យយ៉ាងណាវាបកប្រែមកថាគឺជាសង្សារចាស់គឺគេម្នាក់នឹងហើយខ្ញុំស្រឡាញ់គេខ្លាំងណាស់ធ្លាប់ធ្វើរឿងផ្ដេសផ្ដាស់ជាច្រើនដើម្បីគេសិនពេលជួបអិចធ្វើអារម្មណ៍បែបណាចង់ដើរទៅសួរគេថានៅចាំអ្នកនិងទីខ្ញុំនឹកអ្នកខ្លាំងណាស់មិនដែលគិតថាជាអិចទេក្នុងខួរក្បាលអ្នកគឺនៅតែជាសង្សារខ្ញុំខ្ញុំតែជាសង្សារគេជឿដែរទេអ្នកគេម្នាក់អើយទឹកភ្នែកខ្ញុំចឹងតែហូរពេលដែលឃើញគេនៅជាមួយអ្នកផ្សេងទីបំផុតខ្ញុំក៏ត្រូវរស់នៅម្នាក់ឯងដូចដើមមិនឲ្យទៅជាស្រឡាញ់អ្នកផ្សេងខ្ញុំវង្វេងអស់ហើយណាអិចពាក្យថាអិចមួយម៉ាត់តើមានន័យយ៉ាងណាបកប្រែមកថាគឺជាសង្សារចាស់គឺគេម្នាក់នឹងហើយខ្ញុំស្រឡាញ់គេខ្លាំងណាស់ធ្លាប់ធ្វើរឿងផ្ដេសផ្ដាស់ជាច្រើនដើម្បីគេបើសិនពេលជួបអិចធ្វើអារម្មណ៍បែបណាចង់ដើរទៅសួរគេថានៅចាំអ្នកនិងទីខ្ញុំនឹកអ្នកខ្លាំងណាស់មិនដែលគិតថាជាអិចទេក្នុងខួរក្បាលអ្នកគឺនៅតែជាសង្សារខ្ញុំពេលនេះអិចខ្ញុំតែជាសង្សារម្នាក់អើយទឹកភ្នែកខ្ញុំចឹងតែហូរពេលដែលឃើញគេនៅជាមួយអ្នកផ្សេងទីបំផុតខ្ញុំក៏ត្រូវរស់នៅម្នាក់ឯងដូចដើមអិចអើយតើដែរអ្នកខ្ញុំទេតើអត់ទេថាពួកយើងដូចដើមមិនឲ្យទៅជាស្រឡាញ់អ្នកផ្សេងខ្ញុំវង្វេងអស់ហើយណាអិច
នេះអិចខ្ញុំតែជាសង្សារគេជាដែលទីនឹកគេម្នាក់អើយទឹកភ្នែកខ្ញុំជាងតែហូពេលដែលឃើញគេនៅជាមួយអ្នកផ្សេងទីបំផុតខ្ញុំក៏ត្រូវរស់នៅម្នាក់ឯងដូចដើមតែជាស្រឡាញ់អ្នកផ្សេងខ្ញុំវង្វេងអស់ហើយណាអេក